Hello everyone, welcome back to my channel. Today I will clean and show you about various mini cars here. So now let's check with me. Okay, firstly I have to shake it in water. បាទបងប្អូនទាំងអស់គ្នាអានេះគឺជាប្រភេទឡានសង្គ្រោះបន្ទាន់គេហៅថា ladder truck បាទ ladder truck ណាជាប្រភេទឡានចណ្ដើរនេះបងប្អូនបានឃើញគឺឡានចណ្ដើរនេះបាទចណ្ដើរវាសម្រាប់ឡើងអគារនៅពេលដែលមានបញ្ហាអគ្គិភ័យឆាបឆេះអីចឹងណាអ្នកទាំងអស់គ្នាបាទ Okay now let's go to the next one បាទអានេះប្រភេទឡានដឹកដីបាទ truck បាទ truck ឡានដឹកដីខាងលើនេះគឺជាដីរបស់គេរូបរាងដីរបស់គេហើយខាងមុខនេះគឺជារុក្ខជាតិមួយយ៉ាងបាទក្បាលនេះណាជារុក្ខជាតិមួយយ៉ាងនៅក្នុងហ្គេម Zombie Let's go to the next one Excavator everybody this is an excavator A very nice excavator with cute colors with number 877. A very nice excavator. So now let's go to the next one. Another interesting monster truck. បាទនេះប្រភេទ monster truck បាទ monster truck ហ្នឹងគឺជាប្រភេទឡានចម្លែកបាទយើងមានបូមវាចំនួន4បាទ reser វាចំនួន4អ្នកទាំងអស់គ្នាហើយកង់វានេះគឺកង់ប្រភេទ off road បាទអានេះគេដាក់ថា boom a special monster truck តើឥឡូវយើងមើល the next one អានេះជាប្រភេទឡាន army បាទប្រភេទឡានកងកម្លាំងហើយជាប្រភេទឡាន off road ដូចគ្នាដែរអ្នកទាំងអស់គ្នាបាទយើងមើលតែកង់ដឹងហើយបាទកង់ off road បាទ very niceបាទបងប្អូនទាំងអស់គ្នាឥឡូវយើងមើលបាទឡានក្រេនមកយើងវិញអានេះគឺជាប្រភេទឡានក្រេនដែលគេ design រូបរាងមកបាទស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាជាមួយនឹងក្បាលនេះដូចខ្ញុំនិយាយពីមុនអញ្ចឹងគឺរូបរុក្ខជាតិមួយយ៉ាងនៅក្នុងហ្គេម Zombie បាទនេះអ្នកទាំងអស់គ្នាបាទឃើញនេះគឺ Zombie នេះបាទក្បាលមានថ្នេរនេះ Zombie ហើយនេះគឺ sunflower នៅក្នុងហ្គេម Zombie ហ្នឹង Let's go to the next oneបាទឥឡូវយើងធ្វើការលាងវាហើយអានេះគឺជាប្រភេទឡានដឹកបាទនេះគឺយើងដឹកឡានក៏បានបាទខាងលើហើយខាងក្រោមយើងអាចដឹកឡានទៅកន្លែងណាមួយដែលយើងចង់ទៅប៉ុន្តែឥឡូវវារៀងចាស់ដែរអ្នកនរគ្នានេះដោយសារយើងប្រើយូរយារណាស់ហើយតែឥឡូវយើង check the next one another interesting truck with sunflower head បាទA smiling face. Let's go to the next one. បាទយើងលាងវាជាមុនបាទលាងជាមុនពេលបង្ហាញបងប្អូនទាំងអស់គ្នាអានេះគឺជាប្រភេទឡាន off road ដែរបងប្អូនទាំងអស់គ្នាយើងមើលតកង់ទៅហើយឡាននេះគឺជិះនៅកន្លែងវាយកូនគោលនេះបងប្អូនអាចឃើញរូបកូនគោលនេះបាទរូបគេវាយកូនគោលបាទ Let's go to the next one another interesting and cute bus a cute bus everybody this one is a cute bus បាទគេសរសេរកន្លែងនេះគេដាក់ថា cartoon express បាទប្រភេទ express ហ្នឹងគឺប្រភេទល្បឿនលឿនអ្នកនរគ្នាអញ្ចឹងអានេះគឺជាប្រភេទ express bus បាទប្រភេទឡានបាទឡានក្រុងបាទប្រភេទឡានក្រុងល្បឿនលឿន Let's go to the next oneឥឡូវយើង check the next one everybody បាទនេះក៏ជាប្រភេទឡានដឹកដែរជាមួយនឹង number 23ហើយក្បាលរបស់គេគឺជាក្បាលបាទរុក្ខជាតិមួយយ៉ាងហ្នឹងដែរបងប្អូនចង់ឃើញបងប្អូនវាយតែ Zombie game ទៅបងប្អូននឹងបានឃើញហើយបាទមួយនេះក៏ចឹងដែរក្បាលគេបាទ sunflower head excavator with a truck បាទ cute colors
បងប្អូនទាំងអស់គ្នាបើសិនជាចូលចិត្តវីដេអូមួយនេះវីដេអូដែលនិយាយអំពីឡានផ្សេងសូមជួយចុច like ជួយចុច comment ជាពិសេសបងប្អូនដែលមិនទាន់បានជួយចុច subscribe បាទសូមជួយចុច subscribe អ្នកមួយបាទឡាននេះក៏ស្អាតដែរអ្នកទាំងអស់គ្នាតោះឥឡូវយើង check the next one. This one is a police car, a nice police car, number 669. A very nice police car. Everyone, I should finish my video now, but before I finish my video, I want to know you like it or not. If you like my video, please write down below. Like and especially click a subscribe button to show your feeling. So now thank you for watching this video. See you next time. Goodbye, good luck. Don't forget to enjoy your day.